บาดสุดใดอลกลกใส่เนียงกัญญาจิตติมิตรไงนี่ขยมจองบังฮันอมปีระบีบเซตอัพนี่กระหายตะกบ้า W ใบปอนปีบ่าอันนั้นวิวเมียนบทตองใบอ่ะยังบงบอลคลาสกดทรวบดังให้ท้ากระบ้า W ใบปอนปีหรือก็ใบปอนใบใบปอนมวยบ่าวิเมียนใบปอนมวยใบปอนปีบ่านี่ยังกระหาย W เนี่ย W ใบปอนมวยหรือก็ใบปอนปีอันนี้เวียชีประเภท W ใบปอนปีតែវាក្នុងការប្រើប្រាស់ដូចតែគ្នាទេបងប្អូនវាគ្រាន់តែមានប៊ូតុង3នេះមានប៊ូតុង3អញ្ចឹងដើម្បី set up ទី1គឺយើងចុចប៊ូតុងនេះណាហើយវាចេញអក្សរ PO អញ្ចឹងយើងចុចឲ្យ2ដងឲ្យជាប់គ្នាអាហ្នឹងយើងចុចចំ PO អញ្ចឹងហើយចុចម្ដងទៀតអាហ្នឹងយើងត្រូវការសេរីអាលេខធំជាងអញ្ចឹងយើងយក38.5 អញ្ចឹងយើងចុចមួយទៀតយក P1 ដើម្បីលេខធំជាង P1 បាទ1ហើយយើងចុចអសញ្ញាឡើងលើនេះទៅវាឡើង P1 ណាហើយយើងចុចអាកន្លែង OK នេះវាដងទៀតទៅវាយើងអាច set យក 38.6 អញ្ចឹងអាមិញ 38.5 PO ហើយអា P1 ហ្នឹង P0 ហ្នឹងម្នាក់ខ្លះហៅ P0 បាទអា P0 ហ្នឹងយើងចាក់យើងយក38កន្លះហើយ P1 យក38.6បាទយកមកលេខបានហើយបងប្អូនសម្រាប់ធុងស្នោយើងមិនបាច់ចាំយកច្រើនទេវាយកច្រើនវាលើសខ្លាំងលើសច្រើនអញ្ចឹងណាអញ្ចឹងយកមកលេខអញ្ចឹងទៅបាទហើយអាហ្នឹងវាអត់ទៀងទេបងប្អូនវាអត់ទៀងទេអញ្ចឹងយើង set up យក38ជាងវាលោដល់39ឬ40អត់ខ្វល់វាទេប៉ុន្តែសំខាន់យើងមើលនេះបងប្អូនមើលនេះនេះបានដល់372ឃើញទេ372 37កន្លះអស់ហើយអញ្ចឹងវាលោប៉ុណ្្នឹងអញ្ចឹងខ្ញុំ set up យកធុងមួយហ្នឹងគឺយកប៉ុណ្្នឹងបាទតែ37 37កន្លះអីអញ្ចឹងទៅហើយវាដំណើរការបានល្អបងប្អូនជួនណារហូតដល់លោដល់40ប៉ុន្តែវាលោមិនផ្លែនផ្លែទេអាហ្នឹងអត់អីទេសំខាន់នេះអានេះយើងឃើញហើយតែ371 37កន្លះវាលោតអស់ប៉ុណ្ណឹងហើយអញ្ចឹងវាអត់ក្តៅលើសទេព្រោះអាហ្នឹងវា sensor និយាយទៅវាអត់ស្មើគ្នាទេអត់ដូចគ្នាទាំងអស់ចង់10 20ដាក់ជាមួយគ្នាគឺឲ្យតិន្នន័យមកគឺអត់ស្មើគ្នាទាំងអស់អញ្ចឹងយើង set up ហើយយើងតាមដានតែអាតូចនេះបានហើយនេះអាតូចនេះបាទអាតូចហ្នឹងក្តៅខ្លាំងឬក៏ខ្វះអាហ្នឹងយើងត្រូវបន្ថែមអានេះអត់តើបថាវាលើទៅបថយអត់ថាខ្វះយើងត្រូវបន្ថែមអានេះទៀតបាទអត់ខ្វល់រឿងនេះដល់40អីទេសំខាន់គឺអាមួយនេះបាទអូខេអញ្ចឹងប៉ុណ្ណឹងបានហើយអរគុណច្រើនបងប្អូនដែលចូលមើលទស្សនាអំពីការ set up ឬក៏ហៅថារបៀបដំឡើងក្បាលបញ្ជា W 3002បាទអរគុណ